បាទឥឡូវនេះខ្ញុំចង់បង្ហាញជូនបងប្អូនដែលគាត់សួរ chat សួរឬ comment សួរហ្នឹងក៏សួរថាអឺកៅអីដែលខ្ញុំអាសាថតឲ្យផុសឲ្យនិយាយហ្នឹងអាហ្នឹងគេប្រើមិនហើយគេធ្វើវារបៀបម៉េចចឹងណាឥឡូវខ្ញុំឲ្យបងប្អូនមើលពីសកម្មភាពត្រួសត្រាសនៃការផលិតក្អីក៏ប៉ុន្តែអានេះខ្ញុំគិតថាបើសិនជានៅខ្មែរប្រហែលជាអាចធ្វើបានឲ្យតែយើងមានអាពុំវាដែលគេធ្វើនោះអាពុំក្តារហ្នឹងណា ហើយយើងយកមកប្រើជាមួយនឹងដីដីប្រភេទដីខ្សាច់ឯងធ្វើពុំនឹងដូចដែលខ្ញុំបានធ្វើអញ្ចឹងបន្ទាប់មកទៀតយើងចាក់ទឹកស្នចូលទៅវាចេញជាពុំមកខាងហ្នឹងវាមានឆ្វេងមានស្ដាំយកទៅដាក់ចាំមើលថ្ងៃណាមួយតនេខ្ញុំនឹងថតអាកៅអីដែលគេតឡើងរួចវាស្អាតខ្លាំងមែនទែនតឡើងរួចខ្ញុំនឹងថតផ្ញើជូនឬក៏បង្ហោះជូនបងប្អូនទេសនាដោយសារតាអានេះជាកន្លែងផលិតដល់កន្លែងតម្លើងវានៅមួយមួយហៀងទៀតវានៅឆ្ងាយពីខ្ញុំនឹងខ្ញុំមកបានថតកន្លែងតម្លើងទេតាក្រេនេះគាត់អ្នកឆាបអ្នកអីហ្នឹងហើយក៏ដើរមកមើលឃើញពួកខ្ញុំថតវីដេអូមកនិយាយលេងជាមួយថតដែរ ដាក់រហស្សនាមទៅតានិយាយច្រើននងចាក់មានអាគាត់នឹងមួយហេកំពូលមនុស្សកែនិយាយហើយអ្នកថតនឹងកំពុងលូទៅប្រើខ្ញុំថតថតតាកន្លែងដដែលដដែលជិល តោះឥឡូវយើងកុំឲ្យសាំតប៉ែឡែលាត់ឆ្ងាយជាងនឹងទៅទៀតយើងមើលអឺពីរបៀបនៃការធ្វើអារបៀបរែងនេះបងប្អូនរែងវា ដើម្បីយកតដីដែលម៉ត់ធ្លាក់ទៅក្របពុំឯងបើសិនជាយើងអត់រែងពុំដែលវ៉ាន់ហ្នឹងចេញមកគឺវាអត់ស្អាតណាវាមានអឺគ្រោះមានអីទៅ ក្រើមធ្វើឲ្យយើងឆាបទៅវាបាក់ជាពិសេសដែលនៅខាងក្នុងនៃសាច់ពុំហ្មង អានេះជាប្រភេទកៅអីនេះខ្ញុំឃើញនៅខ្មែរច្រើនប៉ុន្តែមិនដឹងថាអឺពួកគាត់ផលិតឬមួយក៏ទិញនាំចូលពីប្រទេសគេអញ្ចឹងណាហើយឃើញបងបងគាត់អ្នកអាជីវកម្មខាងហ្នឹងអញ្ចឹងគាត់ឆ្ងល់គាត់ឲ្យផុសឲ្យអត្ថាធិប្បាយឲ្យប្រាប់មើលថាហ្នឹងគេធ្វើវាមិនអញ្ចឹងអញ្ចឹងអឺដូចបងប្អូនបានឃើញអញ្ចឹងគឺអត់មានអីត្រូវស្មុគស្មាញច្រើនទេតែប៉ុណ្ប៉ុណ្ណឹង ហើយដីដែលដាក់ហើយជន់បង្ហាប់វាឲ្យណែនដើម្បីការពារកុំឲ្យពេលដែលយើងលើកមកវាធ្លាក់អញ្ចឹងណាជាប់ពុំទៅវាអត់ស្អាតបន្តិចទៀតខ្ញុំនឹងលើកហើយបងប្អូនចាំមើលចាំមើលឲ្យចេញពុំមកបងប្អូនឃើញហើយដកពុំចេញបងប្អូននឹងឃើញអីវ៉ាន់ដែលយើងតម្រង់វាត្រូវនេះហើយកន្លែងនេះយើងចោះរុនដើម្បីចាក់ទឹកសណចូលនេះអីវ៉ាន់ពេលលើកមកបងប្អូនឃើញអាពុំប្រទះក្តារហ្នឹងពេលយើងលើកចេញមកអឺឃើញតម្រង់ពុំជើងកៅអីហើយ គេដាក់ខ្ញុំបង្ហាញមុនហ្នឹងឯងកន្លែងហ្នឹងគឺជាកន្លែងដាក់ខាងក្រោមដាក់ក្តារខាងលើគេកន្លែងផ្អែកវាអត់មានទម្រង់រូបរាងទាំងមូលបើសិនមានរូបរាងទាំងមូលបង្ហាញជូនបងប្អូនធានាថាបងប្អូននឹងនិយាយថាវ៉ាវលយមែនអើយើងធ្លាប់តែឃើញមានស្រាប់OK វីដេអូមានប៉ុណ្ណឹង។